ពេញមួយខែអាជ្ញាធរខេត្តព្រះវិហារដកហូតឧបករណ៍នេសាទខុសច្បាប់ជាច្រើនតោននិងដុតបំផ្លាញចោលក្នុងប្រណិប័តការបង្ក្រាបបទល្មើសនេសាទខុសច្បាប់តាមដងស្ទឹងសែនឧបករណ៍នេសាទខុសច្បាប់ជាច្រើនតោនត្រូវបានអាជ្ញាធរខេត្តព្រះវិហារដឹកនាំអាជ្ញាធរក្រុងស្រុកដែលមានភូមិសាស្ត្រតាមដងស្ទឹងសែននិងកងកម្លាំងប្រដាប់អាវុធទាំង3ក៏ដូចជាប្រជាសហគមន៍ធ្វើការដកហូតយកមករក្សាទុកនិងមួយចំនួនទៀតបានដុតបំផ្លាញចោលក្នុងប្រណិប័តការបង្ក្រាបបទល្មើសនេសាទខុសច្បាប់ទ្រង់ទ្រាយធំតាមដងស្ទឹងសែនលោកអុកកំសានអភិបាលរងខេត្តព្រះវិហារទទួលបន្ទុកការងារកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តបានឲ្យដឹងនៅរសៀលថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះថាប្រតិបត្តិការនេះធ្វើឡើងដោយអនុវត្តតាមបទបញ្ជានិងការណែនាំពីនាយឧត្តមស្នងម៉ៃសុផាន់ប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រះវិហារលោកប្រាក់សវណ្ណប្រធានក្រុមប្រឹក្សាខេត្តនិងលោកកឹមរទ្ធីអភិបាលខេត្តព្រះវិហារក្រោយទទួលបានបទបញ្ជាលោកបានដឹកនាំអាជ្ញាធរក្រុងព្រះវិហារនិងអាជ្ញាធរស្រុកដែលមានភូមិសាស្ត្រតាមដងស្ទឹងសែនព្រមទាំងកងកម្លាំងប្រដាប់អាវុធទាំង3ប្រជាសហគមន៍បានចុះប្រតិបត្តិការបង្ក្រាបបទល្មើសនេសាទខុសច្បាប់ទ្រង់ទ្រាយធំតាមដងស្ទឹងសែនជាលទ្ធផលបានដកហូតឧបករណ៍នេសាទខុសច្បាប់ជាច្រើនតោនយកមករក្សាទុកនិងមួយចំនួនទៀតបានដុតបំផ្លាញចោលក៏ដូចជាបានប្រឡែងកូនត្រីជាច្រើនលានក្បាលផងដែរលោកអុកកំសានអះអាងថាក្រៅពីការចុះបង្ក្រាបបទល្មើសនេសាទខុសច្បាប់តាមដងស្ទឹងសែនលោកក៏បានដឹកនាំក្រុមការងារចុះអប់រំណែនាំដល់ប្រជាពលរដ្ឋចំណាក់ស្រុកមកពីខេត្តកំពង់ធំខេត្តសៀមរាបដែលបានមកសង់កូនខ្ទមរស់នៅបែបអនាធបត័យតាមតំបន់ស្ទឹងសែនប្រកបរបរនេសាទខុសច្បាប់ឲ្យពួកគាត់រស់រើខ្ទមចេញនិងត្រឡប់ទៅលំនៅឋានវិញរៀងៗខ្លួនលោកបានបន្តថាផលលំបាកទៅថ្ងៃខាងមុខបើយើងទាំងអស់គ្នាមិនចូលរួមក្នុងការទប់ស្កាត់បទល្មើសនិងមានគម្រោងការពារតាមដងស្ទឹងសែនទេធនធានជលផលនឹងមានការបាត់បង់អស់លោកក៏សម្គាល់ថានៅពេលដែលទំនប់អាងទឹករសាសាងសង់រួចនៅឆ្នាំ2023បានធ្វើឲ្យធនធានជលផលមានការកើនឡើងប៉ុន្តែក្នុងឆ្នាំ2024នេះដោយមានអ្នកចំណាក់ស្រុកមកពីតាមបណ្ដាខេត្តផ្សេងៗមកធ្វើការនេសាទដោយខុសច្បាប់ដោយប្រើឧបករណ៍នេសាទបំផ្លាញធនធានធម្មជាតិធ្វើឲ្យធនធានមច្ឆាជាតិមានការធ្លាក់ចុះដូច្នេះត្រូវគម្រោងថែរក្សាដងស្ទឹងសែននេះឲ្យបានល្អ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia